តាកីឡាកររូបនេះដែលសាក់សំទៅដណ្ដើមខ្សែក្រវាត់ពីកីឡាករលីចំរើនដូច្នេះប្រិយមិត្តបានដឹងហើយគឺថ្ងៃនេះផងដែរលោកពូមូលនីដែលជាអ្នកចាប់គូទូទៅនៅក្នុងសានីទូរស័ព្ទជាតិកម្ពុជាគាត់បាននិយាយថាអេលីតចំរើនបងប្អូនកាលពីមុនគឺអេលីតចំរើនតែបច្ចុប្បន្នគាត់ឈ្មោះថាលីចំរើនគាត់ដល់ពេលដែលគាត់ឡើងការពីខ្សែក្រវាត់ជាលើកទី2ហើយប្រិយមិត្តបងប្អូនហើយគាត់បានបញ្ជាក់ទៀតថាលីចំរើនគឺគីឡូ57 ជោះក្លាកោរូបណាដែលសាក់សំទៅដណ្ដ ਾਮ ខ្សែក្បាត់ពីក្លាកោលីចំនួនប្រិមឹកបងប្អូនហើយក៏មានបងប្អូនយើងភ្នាក់ច្រើនគូកងទៅនឹងក្លាកោពីររូបក្នុងនោះមានក្លាកោកូនសិស្សលោកគ្រូកំឡងបាយមួយនិងកូនសិស្សលោកគ្រូឡុងសបានឌឿនមួយបងប្អូនគឺទីមួយគឺពេជ្របនសັດទី2គឺក្លាកោនងសាលបងប្អូនស្គាល់ហើយបានក្លាកោទាំងពីររូបនេះគឺជាក្លាកោដែលលំដាប់ប្រិមឹក ប៉ុន្តែនងសាយគាត់តែគាត់មិនស្ូវបានប្រគួតដោយក ላ កករពេជ្រហ៊ុនសិតនោះទេបងប្អូនបើសិនជាលីចម្រើនប៉ះនឹងក ላ កករពេជ្រហ៊ុនសិតតើលទ្ធផលអាចដូចទុនប្រណិតដែលទេព្រៃមិត្តអាចដូចដោយទុនប្រណិតអត់ប៉ុន្តែខ្ញុំជឿជាក់ថាប្រហែលជាមិនអាចប៉ះគ្នាទេព្រៃមិត្តរវាងក ላ កករពេជ្រហ៊ុនសិតនិងក ላ កករលីចម្រើនដោយសារតែមានបញ្ហាមួយបងប្អូនមានបញ្ហាមួយគឺលោកគ្រូពេជ្រសុផាន់ ដែលជាលោកគ្រូកំឡុងបាយនឹងប្រិមិត្តគាត់បានដាក់លេខ1ឲ្យទៅក ලා កោឬចម្រើនថានឹងពេជ្រមន្ទីរប្រិមិត្តគាត់យល់ព្រមឲ្យប្រកួតប៉ុន្តែគាត់និយាយថាឆ្លងកកគោព្រឹកໄວល្ងាចប្រិមិត្តឆ្លងកកគោព្រឹកໄວល្ងាចមិនមែនឆ្លងពីថ្ងៃសៅໄວថ្ងៃអាទិត្យនោះទេប្រិមិត្តបងប្អូនបហាជារឿងនេះបហាជាមិនអាចទៅរួចនោះទេប្រិមិត្តព្រោះអីអ្នកចាប់គូទូទៅនៅក្នុងសានេះទូជឿជាកម្ពុជា ពតផាជីมันប្រមនោះទេព្រៃមិត្តมันប្រមទេហើយលឺចំរើនផាជីมันប្រមដូចគ្នាដែរព្រៃមិត្តអ្ហព្រោះអីលឺចំរើនផាជីក្លោគាត់มันមិនមែន57នោះទេស៊ីននោះព្រៃមិត្តក្លោគាត់60បងប្អូន60ទៅ60ជាងឯនោះព្រៃមិត្ត61 62អីចឹងដែរព្រៃមិត្តប៉ុន្តែក្លោស៊ីនរបស់អឺពួកបុនស័ត57ព្រៃមិត្តពួកបុនស័តដូចជាកម្រោឡើងដល់60ណាស់ព្រៃមិត្តហើយកម្រោវាយក្លោ60ណាស់ ហើយបងប្អូនដឹងហើយគឺក្លាកោលីចំរើនធ្លាប់ប៉ះលំដាប់ខ្មៅអស់ច្រើនណាស់ពីមុននោះជាអេលេសាន់ឈុតតរៃបន្ទងគីបូរ៉ាគឺអេលេសាន់គឺអឺលីចំរើនគាត់ធ្លាប់ប៉ះអស់ហើយពីមុនគាត់ធ្លាប់ប៉ះអស់ហើយហើយលីចំរើនប្រហែលជាអាចវាយគីឡូ60ក៏បានគីឡូ60ជាងក៏បានដែរពីមុនប៉ុន្តែខ្សែក្បាត់ដែលលីចំរើនប្រគួននេះគឺវាយប្រភិតគីឡូ57បងប្អូនអញ្ចឹងបានលោកគ្រូកំពុងឡងបាយគាត់ដាក់លេខខាន់ថ្លឹងព្រឹកវាយល្ងាចនឹងពីមុនប បងប្អូនបើសិនជាប៉ះគ្នាមែនព្រៃមិត្តខ្ញុំជឿថាវាហើយជាពិបាកមកតិចហើយពេជ្រមិនស័ក្តិនៅព្រៃមិត្តពួកអីក្លាកោលីចម្រើនគឺជាប្រភេទក្លាកោថយបងប្អូនថយវៃមិនមែនជាប្រភេទក្លាកោបុកដោយទុនបរិណិតអីទេព្រៃមិត្តបើសិននេះដូចទុនបរិណិតអាចនឹងយ៉ាប់បោះពេជ្រមិនស័ក្តិវិញព្រៃមិត្តតែបើសិនជាអាចចូលដៃរបស់ពេជ្រមិនស័ក្តិក៏យ៉ាប់ដូចគ្នាដែរព្រោះពេជ្រមិនស័ក្តិបងប្អូនស្គាល់ហើយគឺវៃលំដាប់ខ្មែរចាស់ណាស់ព្រៃមិត្តហើយចុងក្រោយរបស់គាត់គឺបានត្រង គឺឈ្នះធនបណ្ឌិតហើយចុងក្រោយគឺឈ្នះលំដាប់ថៃទៀតប្រិយមិត្តបងប្អូនហើយចូលបាត់សិនប៉ះនឹងក្លាកោនងសាវដែលជាក្លាកោមិនសូវមានមុខមានមាត់ដូចគេនៅក្នុងសាខានេះទូទោសទេប៉ុន្តែជាក្លាកោលំដាប់ម្នាក់ដែរហើយក្លាកោនងសាវគាត់ធ្លាប់វៃឈ្នះពេជ្រសម្បត្តិដែរប្រិយមិត្តក្លាកោខ្មែរមានតំណងសាវហ្នឹងដែរវៃឈ្នះពេជ្រសម្បត្តិនោះប្រិយមិត្តកាលពីអឺពេជ្រសម្បត្តិធ្វើភូចធ្វើភ្លៀងនៅក្នុងសាខានេះទូទោសថោណាប្រិយមិត្តបងប្អូនស្គាល់ហើយពេជ្រសម្បត្តិគឺល្ នៅក្នុងសានីទ្រូតូសបាយយ័នតែម្ដងព្រៃមាត់បងប្អូនហើយនងសៅគឺជាក ලා ករដែលមិនមានខ្សែក្បាត់នៅក្នុងខ្លួននោះទេព្រៃមាត់បងប្អូនហើយចៅបាពីរអ្នកនេះតើបងប្អូនជឿរើសមួយណាឲ្យទៅប៉ះនឹងលីចម្រើនប្រភេទគីឡូ57គុណខ្មែរព្រៃមាត់លីចម្រើនប៉ះពេជ្រមន្តស័ក្តិឬក៏លីចម្រើនប៉ះនឹងក ලා ករនងសៅសូមបងប្អូនខមមិននៅខាងក្រោមវីដេអូម្នាក់មួយមកព្រៃមាត់